គ្រឹតួចចង់ឲ្យកីឡាករញៀនសូស៊ីដានមានរបៀបលេងដូចគ្នានិងកីឡាករលឺរយសាណេព្រោះតែរឿងមួយនេះប្រិមត្តទរទេសនជនលោកភឿសុភត្រាពិតជារីករាយជាមួយនឹងតម្រង់លេងរបស់កីឡាករញៀនសូស៊ីដានប៉ុន្តែលោកចង់ឲ្យរុគេផ្លាស់ប្តូរផ្នត់គំនិតព្យាយាមមើលទៅលើកីឡាករលឺរយសាណេដែលប្រើជើងឆ្វេងជាអាវុធនិងអាចលេងនៅលើទីតាំងដូចគ្នា ទៅនឹងរុគេដែលកំពុងលេងនៅ TV MFC ផងដែរកីឡាករញៀនសូស៊ីដានកំពុងបង្ហាញតម្រង់លេងជាមួយនឹងក្រុម TV MFC បានយ៉ាងល្អខ្លាំងបំផុតមិនតែប៉ុណ្ណោះកីឡាករដែលមានវ័យ21ឆ្នាំខាងលើនេះបាននឹងកំពុងនាំមុខកីឡាករផានសុភិនរបស់ក្រុមប្រៃវែង FC និងកីឡាករម៉ាត់ន ੁਰ ុនរបស់ក្រុមបង្កេតក្នុងនាមជាកីឡាករខ្មែរសុទ្ធបញ្ចូលទីបានច្រើនជាងគេបណ្ដាសន្ដផងដែរយ៉ាងណាជួយវិញតម្រង់លេងបច្ចុប្បន្នរបស់កីឡាករញៀនសូស៊ីដានលោកភារសុភ័ក្ត្រ ត្រាបានផ្ដល់បົດសម្ភាសន៍ជាមួយអង្គភាពសារព័ត៌មាន SBMM News ថាខ្ញុំនឹងដល់អនុសាវរីយ៍នៅពេលធ្វើការក្នុងក្រុមជម្រើសជាតិលោកកៃស៊ូគេហុងដាបានផ្សាយវីដេអូការលេងរបស់លីអូនែលមេស៊ីទៅកាន់ក្លឹបកញ្ញាសូស៊ីដានមើលក្នុងគោលបំណងផ្សេងៗខុសគ្នាពីខ្ញុំដែលផ្សាយវីដេអូថ្មីៗនេះទៅឲ្យរູ້គេគឺខ្សែប្រយុទ្ធអាឡម៉ង់លឺរយសានេរបស់បាវៀនមូនីកខ្ញុំបានប្រាប់ថាការមើលវីដេអូមេស៊ីក្នុងគោលបំណងរបស់លោកហុងដាចង់ឲ្យរູ້គេមានគំនិតថាការលេងប្រយុទ្ធនឹងការពី ត្រូវមានតលយៈភាពមិនមែនមេស៊ីល្អហើយប៉ុន្តែមិនការពៀនោះទេដោយឡែក វីដេអូ Messi បានបង្ហាញគំរូដល់ញៀនសូស៊ីដាននៅពេលបាត់បាល់ត្រូវតែប្រតិកម្មជួយដេញនិងប្រចែងយកបាល់វិញពីមុនរូកគេមិនសូវមានប្រតិកម្មលើរឿងទាំងអស់នេះនោះទេលោកបន្តថាវីដេអូថ្មីថ្មីមួយទៀតដែលខ្ញុំផ្ញើទៅឲ្យកីឡាករញៀនសូស៊ីដានគឺចង់ឲ្យរូកគេផ្លាស់ប្ដូរផ្នត់គំនិតព្យាយាមមើលទៅលើកីឡាករលើរយសាណេលេងជើងឆ្វេងនិងទីតាំងលេងដោយគ្នានៅរូកគេកំពុងលេងនៅ TV AMFC បើនិយាយអំពីបច្ចេកទេសញាក់បាល់សាណេមិនអាចព្រា ធៀបនឹង Messi ឡើយប៉ុន្តែនោះគេអាចធ្វើតាម Zane តែពិបាកធ្វើតាម Messi ដូច្នេះអត្ថន័យវីដេអូកីឡាករគំរូពីខាងលើនេះធ្វើឲ្យនោះគេយកមកពិចារណានឹងបៃចែកមួយរយៈចុងក្រោយនេះខ្ញុំមើលឃើញថានោះគេព្យាយាមហ្វឹកហាត់ខ្លួនឯងទាំងការកាត់បាល់ចែងក្រៅនិងកាត់បាល់ចូលក្នុងរួមទាំងការបញ្ចប់ទីដែលនោះគេហ្វឹកហាត់បន្ថែមដោយខ្លួនឯងមុនពេលហ្វឹកហាត់ជាមួយក្រុមចំណុចទាំងអស់នេះឲ្យខ្ញុំមើលឃើញថានោះគេមានការរីកចម្រើនខ្លាំងមែនទេរឿងទាំងអស់នេះខ្ញុំក៏ធ្លាប់ឃើញកីឡាករ របស់ក្រម TV AMC ដូចជាកីឡាករ Kim Boray Chon Chuen និង Kai <laughs> Cameron ដែលតែងតែវឹកហាត់ខ្លួនឯងមុនពេលវឹកហាត់ជាមួយក្រុមគួររំលឹកផងដែរថាបន្ទាប់ពីកីឡាករ Nian Sossidan បានសុតបញ្ចូលទី1គ្រាប់ក្នុងចំនួនលីកសប្តាហ៍ទី16តទល់នឹងក្រុម Nagavel ដោយបញ្ចប់នៅលទ្ធផល1ទល់នឹង1លោក Phia Sophea Tra បានសរសើរពីតម្រងលេងក៏ដូចជាចាត់ទុករូបគេជាលឺ Roy Zane របស់ក្រុម Bayern Munich ផងដែរនាថ្ងៃទី21ខែមករាឆ្នាំ2024 ក្រម TV Ami FC និងបើកទ្វារកីឡាឋានរបស់ខ្លួនទទួលស្វាគមន៍ក្រម ISI សម្រាប់ការប្រកួតសัปดาห์ទី18នៃលីកកម្ពុជា CPL នៅវេលាម៉ោង18:00នាទីល្ងាចតទៅ